រដ្ឋក្នុងស្រុកកំរៀងព្រួយបារម្ភពីបញ្ហាលបែងស៊ីសងនិងគ្រឿងញៀនរីករាលដាលពេញស្រុកភូមិពលរដ្ឋរស់នៅក្នុងស្រុកកំរៀងបច្ចុប្បន្ននេះកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងពីបញ្ហាសន្តិសុខសុវត្ថិភាពក្រោយពីលបែងស៊ីសងនិងគ្រឿងញៀនរីករាលដាលពេញទីពេញស្រុកភូមិហើយពុំឃើញមានការអន្តរាគមន៍ឬចាត់វិធានការណាមួយពីក្រមអាជ្ញាធរនោះក្រុមប្រជាប្រដ្ឋអនុញ្ញាតថាលបែងស៊ីសងស្ទើរគ្រប់ប្រភេទដូចជាហ្គេមបាញ់ត្រីបៀកន្ទុយលេខមានស្ទើរតែគ្រប់ច្រកលហកនៅក្នុងស្រុកកំរៀងជាពិសេសនោះគឺនៅក្នុងបឹងនៅឃុំបឹងរាំងចំណែកឯគ្រឿងញៀនវិញក៏មិនខុសគ្នាប៉ុន្មានដែរគឺគេអាចរកទិញនិងប្រើប្រាស់ដោយសេរីដោយគ្មានការបង្ក្រាបទប់ស្កាត់ពីអាជ្ញាធរនោះឡើយហើយប្រសិនបើមានការបង្ក្រាបវិញគឺគ្រាន់តែយកមុខល្អប៉ុណ្ណោះពលគឺក្រោយការបង្ក្រាបមិនបានប៉ុន្មានផងជនប្រព្រឹត្តទាំងនោះត្រូវបានគេដោះលែងវិញអស់កប៉ាល់នេះហើយបានធ្វើឲ្យក្រុមប្រជាពលរដ្ឋនៅក្នុងស្រុកកំរៀងទាំងមូលសម្ដែងក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះបញ្ហានេះលោកផានារ៉ាអធិការស្រុកកំរៀងបានមានប្រសាសន៍ប្រាប់ ANN ថារាល់លបែងស៊ីសងគ្រប់ប្រភេទគឺលោកមិនអាចកំណត់មុខសញ្ញាបានច្បាស់លាស់នោះទេព្រោះតែគេលេងមួយថ្ងៃកាត់មួយថ្ងៃកោហើយទីតាំងមិនពិតប្រាកដទៀតតែយ៉ាងណាក៏ដោយទាំងបញ្ហាលបែងស៊ីសងនិងគ្រឿងញៀនលោកនឹងធ្វើការរៀបចំបណ្ដាឲ្យ